ស្ពៃក្តោបមានរាងនិងពណ៌ខុសៗគ្នារួមមានពណ៌ក្រហមពណ៌ស្វាយពណ៌សនិងពណ៌បៃតងតើស្ពៃក្តោបមានអត្ថប្រយោជន៍អ្វីខ្លះសម្រាប់សុខភាពវីដេអូនេះនាំជូនដោយផ្ទះកសិកម្មខ្ញុំមានលក់ដូចជាក្រពុជបន្លែគ្រប់មុខកូនបន្លែគ្រប់មុខបន្លែធម្មជាតិនិងសម្ភារៈកសិកម្មតាមផ្ទះគ្រប់ប្រភេទ សួស្តីពុកម៉ែបងប្អូននៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនអំពីអត្ថប្រយោជន៍9យ៉ាងដែលបានមកពីការបរិភោគស្ពៃក្តោបដូច្នេះសូមតាមដានទស្សនាវីដេអូនេះដូចតទៅទី1ស្ពៃក្តោបមានផ្ទុកនូវសារធាតុចិញ្ចឹមជាច្រើនរួមមានកាឡូរីប្រូតេអ៊ីនជាតិសរសៃវីតាមីនកាវីតាមីនC មង្កាណែសវីតាមីនB កាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមវីតាមីនA ជាតិដែកនិងរីបូហ្វ្លាវីនហើយវាក៏សម្បូរទៅដោយវីតាមីនB6និងអាស៊ីតហ្វូលេតដែលសារធាតុទាំងពីរនេះចាំបាច់សម្រាប់ដំណើរការសំខាន់ៗជាច្រើននៅក្នុងរាងកាយរួមទាំងការរំលាយអាហារថាមពលនិងដំណើរការធម្មតានៃប្រព័ន្ធសរសៃប្រសាទ ទី2វាអាចជួយរក្សារលាកឲ្យនៅក្នុងលក្ខខណ្ឌសមស្របស្ពៃក្តោបមានផ្ទុកនូវសារធាតុប្រឆាំងអុកស៊ីតកម្មផ្សេងៗគ្នាជាច្រើនដែលត្រូវបានបង្ហាញដើម្បីកាត់បន្ថយការរលាករ៉ាំរ៉ៃការសិក្សាមួយដែលរួមមានស្ត្រីជនជាតិចិនជាង1000នាក់បានបង្ហាញថាអ្នកដែលបរិភោគស្ពៃក្តោបបានច្រើនជាងគេបំផុតនោះគឺមានកម្រិតរលាកទាបបើប្រៀបធៀបទៅនឹងអ្នកដែលបរិភោគស្ពៃក្តោបទាបបំផុត ទី3ស្ពៃក្តោបផ្ទុកដោយវីតាមីនC ដែលត្រូវគេស្គាល់ថាជាអាស៊ីតអាស្កោបិកគឺជាវីតាមីនរលាយក្នុងទឹកដែលមានតួនាទីសំខាន់ៗជាច្រើននៅក្នុងខ្លួនដូចជាការបង្កើតកូឡាជែនដែលផ្ដល់នូវរចនាសម្ព័ន្ធនិងភាពបត់បែនដល់ស្បែកនិងមានសារៈសំខាន់សម្រាប់ដំណើរការបានត្រឹមត្រូវនៃឆ្អឹងសាច់ដុំនិងសរសៃឈាមហើយវាស្រូបយកជាតិដែកបានល្អប្រសើរនៅក្នុងអាហាររុក្ខជាតិ ទី4ជួយធ្វើឲ្យការរំលាយអាហារប្រសើរឡើងប្រសិនបើអ្នកចង់ឲ្យមានសុខភាពរំលាយអាហាររបស់អ្នកប្រសើរឡើងស្ពៃក្តោបគឺជាអាហារល្អបំផុតសម្រាប់បរិភោគដោយសារតែវាសម្បូរទៅដោយជាតិសរសៃហើយជាប្រភេទកាបូនអ៊ីដ្រាតដែលមិនអាចបំបែកបាននៅក្នុងពោះវៀនជាតិសរសៃជួយឲ្យប្រព័ន្ធរំលាយអាហារមានសុខភាពល្អដោយជំរុញចលនាពោះវៀនឲ្យបានទៀងទាត់ ទី5អាចជួយថែរក្សាសុខភាពបេះដូងស្ពៃក្តោបក្រហមមានផ្ទុកនូវសារធាតុដ៏មានឥទ្ធិពលដែលគេហៅថា endocyanin ការសិក្សាជាច្រើនបានរកឃើញទំនាក់ទំនងរវាងការបរិភោគអាហារដែលសម្បូរទៅដោយជាតិពណ៌ក្រហមនេះនិងការថយចុះហានិភ័យនៃជំងឺបេះដូង ទី6អាចកាត់បន្ថយសម្ពាធឈាមដោយសារតែស្ពៃក្តោបមានសារធាតុប៉ូតាស្យូមច្រើនដែលវាមានសារៈសំខាន់សម្រាប់ការបញ្ចុះសម្ពាធឈាមនិងជួយគ្រប់គ្រងសម្ពាធឈាមដោយប្រឆាំងនឹងផលប៉ះពាល់នៃសូដ្យូមនៅក្នុងខ្លួនប៉ូតាស្យូមជួយបញ្ចេញជាតិសូដ្យូមលើសតាមរយៈទឹកនោមវាក៏ជួយសម្រួលដល់ជញ្ជាំងសរសៃឈាមដែលជួយបន្ថយសម្ពាធឈាម ទី7អាចជួយកាត់បន្ថយកម្រិតកូឡេស្តេរ៉ុលកូឡេស្តេរ៉ុលគឺជាសារធាតុដែលស្រដៀងនឹងខ្លាញ់ដែលមាននៅក្នុងគ្រាប់កោសិកានៅក្នុងខ្លួនស្ពៃក្តោបមានផ្ទុកទៅដោយសារធាតុពីរគឺស៊ូលូបុលហ្វៃប័រនិងផ្លែនស្តេរ៉ុលដែលត្រូវបានគេបង្ហាញថាអាចបន្ថយកម្រិតកូឡេស្តេរ៉ុលអាក្រក់ដែលមាននៅក្នុងខ្លួនបានយ៉ាងល្អប្រសើរ ស្ពៃក្តោបគឺជាប្រភពដ៏ប្រសើរនៃវីតាមីនវីតាមីនកាគឺជាបណ្ដុំនៃវីតាមីនជាតិខ្លាញ់ដែលរលាយហើយវាដើរតួយ៉ាងសំខាន់នៅក្នុងខ្លួនវីតាមីនទាំងនេះត្រូវបានបែងចែកចេញជាពីរក្រុមធំៗគឺទី1ក្រុមវីតាមីនK1
trở bán kia rô khơi chi chấm bóng nơi khả năng phục vụ đào mật độc chiếc tí bì cổng vitamin K bì miên nơi khả năng phục vụ sạch nâng ạ hạp áp mùi chấm nôn spay cơ đọc cứ chi phục vụ đỏ cha này vitamin K mùi một nghĩa xâm khàn mùi ở đó bảo vệ cứ đào tu chi cofactor xâm rạp ong xím để tạo tu khô trơ khả năng ca cọ chiếm bà khuyên vitamin K chiếm nâng bắt bằng xa mặt tập hiếp khả năng ca cọ ở bàn trầm trời để bằng cách hà nịp hãy nơi ca hô chiếm tràn bì. Tiếp năm buồn, viêm miên ở đô chiếc chứng anh xâm rạp thua chi a hà bần thèm. Cái viêm miên sắp cập hiếp lọ, spay cơ đọc có miên ở đô chiếc chứng anh mần chanh a hà xem xem bần mạng đài. Vì ai trở bán kịp bồi lập hụt cháu, rứ cỏ chấm ăn, đã bần thèm từ lưu múc mà hộp chứ tràn tiết bàn, đô chi xả lát, xúc chiếc đàm. Vì có trở bán kỳ dọc phương trụ, có đô chi a hà bạp xem xem bàn tiết phòng. Mình thân nhạc rịp trong spay cơ đọc dân ngà tì. Cả bản thân mình lại, đọc cú ai lọ ní, tư khăn ông cha nè rồi bỏ nè. Cứ chưa vị thi đồ miên ả thạp rời dọc mũi, đảm bây bắt đo là ả thạp rời dọc đo là sốc cơ phép rồi bỏ nè. Xong ọ cún, chúng bố ca tạm đàn tu sơ nào video này tăng bị đám rồi hút đo chọc. Xong complex rung chăm tu sơ nào video bằng tổ bí khmai mê đi.